បោហាសំណាង333ថ្ងៃចុចម៉េចគេចុចអញ្ចែកចាក់ម៉េចគេចាក់អញ្ចែចាក់ថានេះផងដែរនាងខ្ញុំតក៏ដូចជាក្រុមការងាររបស់ក្រុមហ៊ុនឆ្នោតមហាសំណាងគឺកំពុងតែស្ថិតនៅក្នុងភូមិក្រាំងអំពៅឃុំដំណាក់សក្រំស្រុកដងទង់ខេត្តកំពតចាក់ដែលយើងបានរកឃើញជាមួយនឹងអតិថិជនមួយរូបទៀតហើយចាក់គឺមានសំណាងទឹកប្រាក់រហូតដល់ទៅ20លានរៀលចាឥឡូវសូមទៅទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នាតាមដងចាអ្នកខ្ញុំឈ្មោះលីហៀងហើយអើអ៊ំពិតជាអ្នកឈ្នះរង្វាន់មែនដែរអត់អ៊ំចាខ្ញុំជាអ្នកឈ្នះមែនចាអើស្លឹកឆ្នោតប្រភេទអីដែរអ៊ំអើស្លឹកឆ្នោតប្រភេទឆាត់ណាស់ឯសារទៅបណ្ដឹងសួរសោះមិញស្មានតែបបាក់សួរចឹងតាឯងគឺតាសាសួរមិនតបពីបានត្រួតពិនិត្យជាមួយស្លឹកឆ្នោតកោះដែលមានឈ្មោះថាឆាត់ណាស់ចាគឺអ៊ំស្រីមានសំណាងជាមួយនឹងរូបមន្តចាទឹកប្រាក់20លានរៀលប៉ាត់ប្រកាសមែនចាសូមជម្រាបអរថាអូជាងគឺនិយាយដើមគេមានសំណាងមែនតើទៅភ្លឺតាមុនដំបូងខ្ញុំកោសអញ្ចឹងអស់ប្រហែលជាលក់លក់ជាងដល់ពេលកោសអញ្ចឹងឃើញឆ្នោតខ្ញុំមុនដំបូងស្មានតែ 20,000 មើលស្លែងចាស់មិនដឹងច្បាស់ចាដល់ពេលមើលបណ្ដឹងនេះថា2លានដល់តា2លានបន្តិចយកពេលមកចុចមើលបានដឹងថា20លានយេចាដូចជា depot ស្រុកប្រចាំស្រុកដងទង់តាមដងធ្វើពិធីប្រគល់រង្វាន់ទឹកប្រាក់20លានរៀលទៅកាន់អ៊ំស្រីចាសូមជួយរួមអបអរសាទរចាចាទឹកប្រាក់ពិតមែនពិតមែនដល់ដៃអ៊ំណាចាចាដល់ដៃប្រកាសមែនសិតតែលុយសុទ្ធមកអឺខ្ញុំបានប្រាក់នេះមកគឺថាយកបង្កើនអាជីវកម្មរបស់ខ្ញុំគឺលក់ដល់មហាសំណាងកាលមុនខ្ញុំទិញតែ3ដុំឯងដល់ហើយខ្ញុំលក់យូរទិញបាន10ដុំឥឡូវខ្ញុំចង់ទិញបាន40ដុំហ្នឹងយេចាសូមជួយរួមអបអរសាទរអ៊ំស្រីចាចាំតែថាយកទៅបង្កើនមុខរបរបន្ថែមទៀតបាទចំពោះខ្ញុំវិញខ្ញុំអស់នៅក្នុងភើបជំនួសអ៊ំស្រីផងដែរបាទខ្ញុំបន់ឲ្យត្រូវទេឲ្យតែត្រូវរង្វាន់ធំខ្ញុំសប្បាយចិត្តចំពោះទេជននៅក្នុងភ្នាក់ងារលក់របស់ខ្ញុំណាស់បាទឲ្យតែគាត់មានរង្វាន់ធំកាន់តែច្រើនខ្ញុំកាន់តែលក់ដាច់ក្រុមហ៊ុនកាន់តែចម្រើនបាទអញ្ចឹងខ្ញុំក៏សូមផ្ដាំផ្ញើទៅអតិថិជនខ្ញុំទាំងអស់ដែលបានជាវឆ្នោតទៅមហាសំណាងរៀងរាល់ថ្ងៃខ្ញុំចាំលក់ដាច់ណាស់អញ្ចឹងសូមឲ្យទេខ្ញុំលុយដែលបានហ្នឹងគឺប្រកាសមែនកោសភ្លាមបានភ្លាមអត់ទៅទៅលេងចាំថ្ងៃងាយទេមានអីទៅបបាក់ជិះក្រោយចាំមហាសំណាង333ថ្ងៃឆ្នោតមហាសំណាងទឹកច្រើនឈ្នះច្រើន